chia bom thì bọn miệng bồ chia. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
យនៅឧបករណ៍ភ្លេងខ្មែរយើងចាបងសរមមកច្រៀងឡើងហើយបងអូតាមខមមិនបងចាបងចាចាចាបងស្រុកកំណាខ្ញុំចាស្រុកកេរីវងខេត្តតាកែវចាបងចាចាចាបងសំឡាញ់អូយបងអើយអអត់តមានអ្នកឆ្លើយតបណាសំលៀកបំពាក់សាមគ្គីនៃខ្មែរស្រស់ស្អាតខ្ញុំចូលចិត្តគាំទ្រពេញកំហឹងសូមអរគុណបងអរគុណបងណាអរគុណអ្នកឆ្លើយគាំទ្របងស្អាតស្អាតស្អាតទេមែនស្អាតទេThank you.
đã bên trong mơ tới chuyện thả đôi thay vậy. Thank you.
មេអភែថ្ងៃនេះផាត់ផាត់ធួស្ដីមេអភែមៃលីនេះអូនឯងថាឃើញមៃលីអីនេះនេះមៃលីអ่ะBong.
ពោះជាងគេពោះជាងគេចាអត់ឃើញមិញលីមិញលីច្រៀងតាចាអត់អូតាមបាយឥឡូវចាអរគុណបងប្អូនទាំងអស់គ្នាចាតោះចាចាំបងប្អូនម៉ាសិនជិះបងប្អូនបងសូមគោរពជើញបងប្អូនបងសាស្ត្រទាំងអស់ចូលចាបើសិនបងប្អូនចង់បានចាអ្នកកណ្ដាលបែបជាមហារីអញ្ចឹងគឺបងប្អូនអាចទំនាក់ទំនងបានចាតាមយ៉ាងនេះគឺថាសុខស្ដីហើយយើងនឹងធ្វើពិធីបូជាជូនបងប្អូនចាធ្វើពិធីសមាធិនិងចំណាយអាវាតប្រព័ន្ធជំនួយនឹងពិធីមេបូជាក្នុងរយៈពេល30នាទីពោលឲ្យមានដូចចង់រំចិត្តបងៗទាំងអស់អត់ខ្ញុំទុកទេទៅចរន្តដែរទៅរំដឹងផ្លូវសម្រាប់អ្នកណាទៅអត់ទេចាំបហាក៏បងអូនទៅចូលមកក៏ចង់រំចិត្តទៅនេះប្រុសអេអាបានព្រៀងទៅទៅទៅឡើងឡើងមកលើទាំងអស់គ្នាទៅចង់រំចិត្តយូរទៅទាំងអស់គ្នាទៅដើម្បីយើងនឹងកុំឲ្យយូរទៅវេលាកុំឲ្យយូរទៅវេលាចង់រំចិត្តទៅបន្តមកយើងទៅជាប្រទេសទៅជាប្រទេសដែរយើងមកហៅទៅតាមជ្រូកទៅបងប្អូនបងប្អូនយើងទៅដែរយើងធ្វើពិធីចិត្តខាងក្នុងឡើងទៅហើយឥឡូវលោកបងក៏ធ្វើកិច្ចនៅខាងក្នុងសិនចាសូមសិទ្ធិរំជើទាំងអស់គ្នាឲ្យយើងជឿជុំយើងរៀបឲ្យព្រឹកដើម្បីយើងស្រួលអរិយាប័ត្រងារស្រួលក្នុងសាននៅក្នុងស្រុកកេរីវងខេត្តតកែវចាស្រុកកេរីវងខេត្តតកែវសូមគោរពជើញញោមពុទ្ធបរិស័ទទាំងអស់ពលរដ្ឋលោកតាឲ្យទាំងអស់គ្នាសូមគោរពជើញទៅយើងបាយបាយក្នុងមហារាជទាំងអស់គ្នាបងអូច្បាស់ពូបងបងខាងដាក់ផ្លូវនៅក្នុងសង្គមណាបាទអពូរបស់ទៅអូយាវបានហើយអូពួកយើងក៏ទៅបានព្រឿនឡើងមកនេះមកខ្ញុំឲ្យឲ្យមកនេះទៅដល់ហើយកុំដាក់មកហ្នឹងហើយយកឲ្យយើងទៅវាបងខ្ញុំឡើងមកលើអស់មកនេះមកនេះទៅទៅអស់ទៅវិជ្ជាវិរៈរីបីវេលាទៅទាំងអស់នេះឲ្យចាំបន្តចាំមកវិជ្ជាយើងបន្តទៀតកុំឲ្យយើងទៅបងអរគុណអើយចាបងប្អូនទាំងអស់គ្នាចឹងបងប្អូនចង់បានបែបខ្នាតតូចខ្នាតធំចឹងគឺបងប្អូនចង់បានលក្ខណៈមហោរីចឹងគឺបងប្អូនក៏អាចជំទៅតែតំណងជាមួយយើងខ្ញុំលោកបាញ់បានទុកប្រវាយរបស់ខ្ញុំសម្រាប់ពិសេសរបស់លោកហាក់សួស្ដីគឺអាចរៀបចំកម្មវិធីចឹងជួយបងប្អូនបានណាចាបាទអរគុណចាឥឡូវក្រាបខ្ញុំចង់និយាយលោកចូលមកចាចាដើម្បីទៅឲ្យយើងទៅវេលាញ៉ាំបាយសិនចាចាអញ្ចឹងឥឡូវគឺបងប្អូនទាំងគ្នាឥឡូវចាំញ៉ាំបាយសិនហើយចាំយើងជប់ទៀតបាយបាយ